ឃើញថាមានការជួបជុំជាច្រើននៅក្នុងទុនយាហើយនៅថ្ងៃអាខិរាតការជួបជុំទាំងនោះគឺនឹងនាំមកនៅវិបដិសរីប៉ុន្តែការជួបជុំដែលមិននាំឲ្យមានវិបដិសរីគឺការជួបជុំដែលរំលឹកអំពីអល់ឡោះស៊ូភានូតាឡារំលឹកអំពីកូរ៉ានរំលឹកអំពីសុនណាររំលឹកអំពីទង្វើល្អរំលឹកអំពីឈ្មោះអល់ឡោះសាឡវ៉ាតៃជីវុណាប៊ីសាឡឡោះអាឡៃហ្វសាឡាំការជួបជុំដែលមានលក្ខណៈបែបនេះគឺនឹងផ្ដល់ផលប្រយោជន៍ដល់កោដល់ថ្ងៃគីយ៉ាម៉ាត់ហើយវាជាការជួបជុំដែលមានតម្លៃជាងការជួបជុំផ្សេងៗទាំងអស់ចំណែកការជួបជុំគ្នាលើប្រការផ្សេងទាំងអស់ដែលមិនមានរំលឹកឈ្មោះអល់ឡោះមិនមានការសាឡវ៉ាតៃជីវុណាប៊ីមូហាំម៉ាត់សាឡឡោះអាឡៃហ្វសាឡាំការជួបជុំទាំងនោះគឺនឹងនាំមកនៅវិបដិសរីនៅថ្ងៃគីយ៉ាម៉ាត់ដូចនៅនាមមហាម៉ាត់សាឡឡោះអាឡៃហ្វសាឡាំបានបញ្ជាក់ប្រាប់នៅក្នុងហាឌីសហើយដូច្នេះយើងក៏បីថ្លែងអំណរគុណចំពោះអល់ឡោះដែលបានជ្រើសរើសយើងឲ្យស្ថិតនៅក្នុងចំណោមអ្នកដែលយល់អំពីសាសនារបស់អល់ឡោះស៊ូភានូតាឡាព្រោះថាមានមនុស្សជាច្រើនដែលគាត់ស្ថិតនៅក្នុងភាពវង្វេងដែលភាពអន្តរាយគឺនៅក្បែរគាត់តែគាត់នៅតែអត់ដឹងខ្លួននៅខ្លះគាត់អត់ដឹងថាខ្លួនឯងកំពុងតែដើរទៅកាន់ផ្លូវដ៏គ្រោះថ្នាក់នោះទេខណៈពេលគាត់នៅគៀកនឹងភាពគ្រោះថ្នាក់រងចាំតែពេលគាត់ស្លាប់គឺអល់ឡោះស៊ូភានូតាឡានឹងដាក់អាដាបដាក់ទណ្ឌកម្មលើគាត់ប៉ុន្តែគាត់អត់ដឹងខ្លួនទេគាត់កំពុងតែប្រងើកកន្តើយពីអល់ឡោះស៊ូភានូតាឡាមកយកចិត្តទុកដាក់អំពីសាសនារបស់អល់ឡោះស៊ូភានូតាឡាមកយកចិត្តទុកដាក់អំពីការធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះស៊ូភានូតាឡាដល់ពេលគាត់ស្លាប់គឺគាត់នឹងវិនិច្ឆ័យអន្តរាយគាត់នឹងត្រូវអាដាបអល់ឡោះស៊ូភានូតាឡាចឹងយើងដែលព្រះបានអល់ឡោះស៊ូភានូតាឡាចង្អុលបង្ហាញឲ្យថត់នៅលើមេគាត្រឹមត្រូវនេះគំបីថ្លែងអំណរគុណទៅចំពោះអល់ឡោះហើយសូមទូអាពីអល់ឡោះស៊ូភានូតាឡាឲ្យយើងមានលំនឹងនៅលើផ្លូវត្រឹមត្រូវនេះរហូតដល់ថ្ងៃដែលយើងជួបនឹងអល់ឡោះស៊ូភានូតាឡា